បាទសួស្តីគ្នាយើងសាជាថ្មីនៅក្នុងវីដេអូនេះយើងសិក្សាមេរៀនថ្មីមួយទៀតទាក់ទងទៅនឹងការប្រើប្រាស់ migration បាទអញ្ចឹងជាទូទៅនៅពេលដែលយើង develop project ជា team គឺយើងធ្វើការ share source code ដើម្បីជួយដល់ប្រឡប់គ្នាហើយយើង share ទាំង database structure ទៀតណាព្រោះពេលយើង develop ទៅមានអ្នកខ្លះគាត់កែ structure database អ well, ្នកខ្លះគាត់ថែមកលំអ្នកខ្លះគាត់ create table ថ្មីអីចឹងទៅ ច <mí> ឹងឥឡូវយើងត្រូវការសៀរគ្នាជាធីមចំពោះ source code នៃ project គឺយើងសៀរដោយប្រើ version control ដូចជា GitHub ឬក៏ GitLab អីដែលមានស្រាប់ហ្នឹងឬក៏យើង install Git server ឯខ្លួនឯងហ្នឹងគឺសម្រាប់យើងសៀរ control source code សម្រាប់ជួយ develop គ្នាចំពោះ database ក៏យើងត្រូវការសៀរអញ្ចឹងដែរបាទត្រូវការសៀរអញ្ចឹងដូចគ្នាណា ពួកយើង developer គាត់ត្រូវធ្វើការកែទៅការថែមលើ database structure លើកលំលើ table នេះដូចគ្នាអញ្ចឹងនៅក្នុង Laravel ដើម្បីស្រួលដល់ការเสียហើយនឹង modify ទៅលើ database structure នៅក្នុងការ develop project ហ្នឹងគឺវាមានរបស់មួយយើងហៅថា migration បាទអញ្ចឹងអ្វីទៅជា migration នៅក្នុង Laravel នេះបាទ migration នេះគឺវាដូចគ្នាទៅនឹង version control អញ្ចឹងគាត់ទៅ version control នេះវា control ទៅលើ database បានន័យថានៅក្នុងធីមយើងពីណាគេកែ database structure ពីណាគេបង្កើតថ្មីអ្នកផ្សេងទៀតគឺគ្រាន់តែ run migration ហ្នឹងទៅគឺនឹងទទួលបានការ update ណាដោយនៅក្នុង git យើង pull យើង push អីដូចគ្នាចឹងបាទហើយការប្រើប្រាស់ migration នេះគឺមានលក្ខណៈពិសេសត្រង់ថាវាជួយសម្រួលណា developer យើងឬក៏អ្នកធ្វើការក្នុងធីមយើងនឹងអាចធ្វើការ modify ហើយនឹង search database structure តែឲ្យគ្នាទៅវិញទៅមកនៅក្នុង team បាននៅក្នុងកម្លាំងពេលដែលយើងក comp develop system អញ្ចឹងវាងាយស្រួលបើយើងអត់ប្រើអាហ្នឹងទេរាល់ការផ្លាស់ប្ដូរ database អបថាយើងមាន3អ្នកបើមានម្នាក់គាត់កែ database អញ្ចឹងអ្នកផ្សេងទៀតគឺត្រូវ copy យកໄວ້តែគាត់កែហ្នឹងណាអញ្ចឹងអ្នកដែលកែហ្នឹងត្រូវ search ទៅឲ្យគេអញ្ចឹងជាមួយនឹង migration គឺអត់ចាំបាច់ខ្វល់ទេនៅក្នុង Laravel យើង run វាទៅយើងនឹងទទួលបានរបស់ថ្មីលើ database ហ្នឹងឯង ចឹងគុណសម្បត្តិរបស់វាគឺសម្រាប់ឲ្យយើងសៀមូឌី ফাই database structure នៅក្នុងការ develop ណា migration នៅក្នុងនេះដើម្បីបង្កើត migration ងាយស្រួលទេគឺយើងប្រើ command មួយគឺ make បាទ migration ណាគឺយើង make migration ចឹងហ្នឹងគឺយើងអាចធ្វើការ migrate បង្កើត migration សម្រាប់បង្កើត table ថ្មីឬក៏យើង បកកើត migration សម្រាប់ modify ឬក៏ update ឬលើ table ចាស់ក៏បានដែរណាអា migration ហ្នឹងអញ្ចឹងកំបានរបស់វាគឺងាយស្រួលមែនតើអញ្ចឹងយើងចូលទៅក្នុង project របស់យើងបាទយើងចូលទៅក្នុង project របស់យើងហើយយើងមើលណាយើងមើលមកនៅក្នុង table មួយឈ្មោះថាក្នុង folder មួយឈ្មោះថា database ហើយនៅក្នុង database នេះយើងឃើញមាន folder មួយវាដាក់ migration អញ្ចឹង folder មួយនេះគឺសម្រាប់ដាក់ migration file ដែល like, យើងបានបង្កើតទុកសម្រាប់យើងបង្កើត table ថ្មីឬក៏ modify table ឬក៏លុបឬក៏អីចឹងទៅគឺយើង store នៅក្នុង folder migration នេះអញ្ចឹងនៅក្នុង Laravel default វាមាន3នេះ migration ណាទី1គឺ migration សម្រាប់បង្កើត table user ចឹងនៅពេលដែលយើងចូលទៅក្នុង migration file ហ្នឹងតាមពិតវាគឺជា class ទេណាជា class ទេដែល class ហ្នឹងគឺ derive ឬក៏ extend ជញ្ពីរ base class មួយឈ uh, ្មោ cao, ះ migration ហើយនេះគឺវាប្រើ schema first set skin schema នេះជាសំខាន់សម្រាប់យើងសម្រាប់ធ្វើការបង្កើតហើយនិង modify database structure ហើយនៅក្នុង migration file នេះមួយនេះមួយទៀតទៅមាន function 2ណាដែលដែលញឹកញាប់មាន ទេមួយគឺ function method up នេះគឺក៏ function up នេះអញ្ចឹង function up គឺសម្រាប់ធ្វើការ create នេះណាសម្រាប់ create ឬក៏ modify table អញ្ចឹងឃើញគេប្រា schema create ឈ្មោះ table បន្ទាប់មកគេដាក់ column វាអញ្ចឹងអា function ឬក៏ method មួយនេះគឺសម្រាប់ create table ហើយអានេះគឺសម្រាប់យើងឯគេសម្រាប់ drop table មកវិញណា migrate drop មកវិញ អញ្ចឹង default របស់ migration នៅក្នុង Laravel 6ហ្នឹងគឺវាមាន3ហ្នឹងណាទី1គឺ create user ទី2គឺបាន create password reset ទី3គឺ create អីគេនេះ fail job table ណាអញ្ចឹងហ្នឹងគឺជា default របស់វាទេ default របស់វាទេណាហើយយើងចាំមួយទៀតមុននឹងយើង run migration គឺយើងត្រូវធ្វើម៉េច connect ជាមួយនឹង database ឲ្យបានជាប់ជាមុនសិនបើមិនអញ្ចឹងទេយើង run ទៅគឺវា អត់ដាទេ a migration របស់យើងណាអត់ដាទេបាទអញ្ចឹងសរុបមកវិញ migration នេះគឺសម្រាប់ឲ្យយើងធ្វើការ sheer ហើយនិង modify database structure នៅក្នុង team របស់យើងនេះនេះជាទ្រឹស្ដីបន្ទាប់មកទៀតយើងនឹងមើលការបង្កើតហើយនិងការរันជាស្ដែង